ប្រិមត្តជាទីមេត្រីមូលហេតុសំខាន់ពីរយ៉ាងនេះហើយដែលធ្វើឲ្យឥណ្ឌាមានចំនួនអ្នកឆ្លងកូវីដ -19 ដល់ច្រើនយោងតាមការចុះផ្សាយសារព័ត៌មានរបស់ប្រទេសសិង្ហបុរី CNA កាលពីម្សិលមិញប្រទេសឥណ្ឌាបានរកឃើញករណីឆ្លងថ្មីនៃវីរុសកូវីដ -19 ច្រើនជាង400,000អ្នកជាលើកដំបូងក្តីត្រឹមរយៈពេល24ម៉ោងនេះបើតាមទូរលេខផ្លូវការរបស់ប្រទេសមួយនេះ ក្រសួងសុខាភិបាលរបស់ប្រទេសឥណ្ឌាបានរកឃើញករណីឆ្លងថ្មីនៃវីរុសកូវីដ -19 រហូតដល់401993អ្នកដែលនាំឲ្យចំនួនអ្នកឆ្លងកើនឡើងសារំងជាង19លានអ្នកខណៈពេលចំនួនមនុស្សដែលបានស្លាប់មានរហូតដល់3523អ្នកដែលនាំឲ្យចំនួនអ្នកជំងឺកូវីដ -19 ដែលបានស្លាប់កើនឡើងដល់ 21,1823នាស្រាវជ្រាវពេលជាមួយគ្នានេះមានអ្នកជំនាញខាងផ្នែកសុខភាពជាចរើនអ្នកបានសង្ស័យថាឧបករណ៍សម្រាប់ធ្វើតេស្ត virus covid-19 មានការខ្វះខាតនិងមានភាពមិនត្រឹមត្រូវនៃចម្ពោះលទ្ធផលតេស្តបាននាំឲ្យចំនួនមនុស្សអ្នកស្លាប់បានកើនឡើងស្រាវជ្រាវពេលដែលចំនួនអ្នកឆ្លងអាចមានខ្ពស់ជាងនេះទៅទៀត មានហេតុផលសំខាន់ចំនួន2ដែលបណ្ដាលឲ្យមានករណីឆ្លងថ្មីនៃជំងឺកូវីដ -19 បានកើនឡើងយ៉ាងលឿនត្រឹមរយៈពេលដ៏ខ្លីនេះទី1អាជ្ញាធរប្រទេសឥណ្ឌាបានបញ្ធុបបញ្ថយការរឹតបន្តឹងក្រោយពីឃើញចំនួនអ្នកឆ្លងថ្មីនៃជំងឺកូវីដ -19 មានទឹកជាង10000នាក់ក្នុងមួយថ្ងៃខណៈពេលមានការអនុញ្ញាតឲ្យប្រជាជន រាប់លៀនអ្នកមកជួបជុំក្នុងពិធីបុណ្យសាសនាធំធំមួយរយៈពេលចុងក្រោយនោះមូលហេតុទី2វិរុស COVID-19 នៅប្រទេសឥណ្ឌាគឺជាវិរុសបំលែងខ្លួនថ្មីដែលត្រូវបានរកឃើញក្នុងពេលថ្មីថ្មីនេះហើយវាក៏ជាមូលហេតុមួយដ៏សំខាន់ដែលធ្វើឲ្យមានចំនួនអ្នកឆ្លងនិងស្លាប់កើនឡើងយ៉ាងច្រើន ស្របពេលជាមួយគ្នានេះអ្នកជំនាញខាងជំងឺឆ្លងបានបញ្ជាក់ថាមេរោគបំលែងខ្លួនថ្មីនេះឆ្ងាយជាងមុនលឿនជាងមុននិងអាចបង្កគ្រោះថ្នាក់ដល់អាយុជីវិតខ្លាំងជាងមុនហើយវាក៏អាចកេចចិញពីការការពីរបស់វាក់សាំងបង្ការវីរុសកូវីដ -19 ផងដែរសូមបញ្ជាក់ថាវីរុសកូវីដ -19 បំលែងខ្លួនថ្មីនេះគឺត្រូវបានរកឃើញនៅក្នុងប្រទេសនៅតំបន់អាស៊ានគ្នាយើងដូចជាប្រទេសវៀតណាមជាដើម